ញុំមានកូនប្រុសម្នាក់គាត់ឈ្មោះអ៊ូសេរីវឌ្ឍនៈឥឡូវនេះគាត់អាយុ9ឆ្នាំហើយហើយគាត់មានពិការភាពហៅថា Down Syndrome ចូលទៅរៀននៅតាមសាលារដ្ឋគឺយើងអត់មានគ្រូសម្រាប់ជួយគាត់ក្នុងការបរិញ្ញាទេថ្ងៃនេះយើងធ្វើជាសិក្ខាសាលាមួយយើងនិយាយអំពីសិក្ខាសាលាផលិតរឿងបែបបរិយាប័ន្នគឺមានន័យថាគឺជាប្រភេទរឿងមួយដែលយើងអាចផ្ដល់ឱកាសឲ្យកុមារពិការជាពិសេសកុមារខ្សោយសតិបញ្ញាគាត់មានឱកាសបានរៀនសូត្របានចូលរួមនៅក្នុងផ្នែករៀនអានឬក៏រៀនសរសេរនៅក្នុងភាសាខ្មែរយើងជួយឲ្យគ្រូនឹងគាត់ចេះប្រើប្រាស់សម្ភារៈហើយនឹងបញ្ចូលនៅអារម្មណ៍ដែលតាក់ទងទៅនឹងខ្លឹមសារហ្នឹងហើយយើងនឹងយកទៅបញ្ជ្រាបគាត់នៅពេលដែលដូចជាខ្ញុំពេលខ្ញុំបើកវគ្គបំពន់ខ្ញុំមានកម្មវិធីបំពន់ហ្នឹងដល់គ្រូអំពីការអប់រំសិស្សពិការហ្នឹងអ្វីដែលយើងបានឃើញនោះគឺគាត់មានការចងចាំបានល្អគាត់ចេះទាំងភាសាសញ្ញាហើយនឹងគាត់មានទំនុកចិត្តក្នុងការទំនាក់ទំនងជាក្រុមហើយគាត់មានការចែករំលែកមិត្តភ័ក្តិរបស់គាត់ក្នុងថ្នាក់ហើយគាត់មានបទពិសោធន៍នៅក្នុងការទំនាក់ទំនងនៅក្នុងសង្គម